ថ្នាក់ព្រះអភិធម្មផ្សាយចេញពីវត្តព្រៃម្លូភូមិព្រៃម្លូឃុំក្រពុំឈូកស្រុកកោះអណ្ដែតខេត្តតាកែវយប់នេះបង្រៀនពីវេទនាអា108តទៅទៀតអញ្ចឹងវេទនាមាន2វេទនាមាន3វេទនាមាន5វេទនាមាន6វេទនាមាន18យើងសិក្សាហើយហើយជាងទៅយប់នេះយើងសិក្សាពីវេទនា36ហើយនឹង108ណាយល់ទេ36ឬក៏108វេទនាហ្នឹងណ៎ជាងយើងសិក្សាពីវេទនាតទៅទៀតចឹងណាហើយពាក្យថាវេទនានេះមិនមែនន័យថាអាក្រក់ណាណាមិនមែនសំដៅត្រឹមតែទុក្ខវេទនាប៉ុណ្ណឹងទេមានសុខវេទនាមាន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 សុខវេទនាអត់មានអើហើយមានទុក្ខវេទនាខាងហ្នឹងណានាហ្នឹងហើយពង្រីកតិចតាណាពង្រីកពងរឿងណាពួកយើងនៅក្នុងថ្នាក់នឹងមូសច្រើនអត់មូសអត់អើបរិច្ចាគឈាមហៅថាទានៈឧបបារមីបរិច្ចាគឈាមខ្លះតាយល់ទេអើឲ្យទានអវយវៈគឺឈាមនឹងហើយហៅថាទានៈឧបបារមីតែបើយើងសម្លាប់មូសចូលទៅទានអត់ទានអត់ចូលទៅបាណាអត់បាណាតិបាតគេណាបាណាតិបាតនោះមកពីបាណៈប្រែថាសត្វមានជីវិតអតិបាតៈប្រែថាសម្លាប់អញ្ចឹងបាណាតិបាតហ្នឹងប្រែថាសម្លាប់សត្វមានជីវិតអញ្ចឹងមូសមានជីវិតអត់មានឃើញណាហ្នឹងហើយមូសមានជីវិតអាឡូវេទនា36វិញណា36ណាណែណាហើយក្តារខៀននេះប្រាប់ភាសាទៀតណាលើកលើកអានេះក្រមអត់មានលើកកាន់អាហ្នឹងទេណាខូចក្តារខៀនឡើយណាវេទនាគេដេកអត់សូវចេញទេតាវេទនាសាមានម៉ែង36ណាប៉ណ្ណឹងបានទេបានអត់អាសេប៉ណ្ណឹងបានទេអើ36វេទនា18វេទនា18វេទនា18នៅក្នុងវេទនា18ហៅថាមើលមើលមើលអង់គ្លេសសិនមើលអង់គ្លេសសិនព្រោះវេទនានេះខ្ញុំណាយកไปអង់គ្លេសមក36 អើជើងវេទនា18នេះសេលេខ8ដែលអត់សូវស្អាតខ្ញុំកណាឡូអត់អត់ឡើង ហ่ะប៉ាន់នឹងស្អាតទេបានអត់បានអត់វេទនា18អឺសំដៅដល់ដាក់សំដៅដល់សំដៅដល់វេទនាវេទនារបស់អីគេល្អរបស់អីគេរបស់ក្រហោះក្រហោះហៅថាអីអើសួរល្អអត់ដឹងដែរគ្រូអត់តាមបង្រៀនណាសួរហៅអីសួរមិនកើតណាល្អណាហៅថាគេហៈសេតៈគេហៈសេតៈណាគេហៈសេតៈហោះបូកបូកបូកអីទៀតបូកនឹងវេទនាប្រមាណទៀតបូកនឹងវេទនា18ទៀតអត់18ទៀតអត់18ទៀតណាសំដៅដល់អីសំដៅដល់អីណាសំដៅដល់វេទនារបស់របស់អ្នកចេញចាកកាមអ្នកចេញចាកកាមណាអ្នកចេញចាកកាមមានមានល្អអូ18ហ្នឹងត្រូវហើយអាលោកដាក់វងកញ្ចក់18បូក18ស្មើបានស្មើបានអត់តាន់ទេហៅថាទៀតពួកយើងចេះតែខុសតាមគ្រូដែរអឺហៅថាអីគេនីខមៈនេខមៈសេតៈនេខមៈសេតៈអត់ល្អនេខមៈសេតៈអត់អញ្ចឹងហោះអានេះយើងយើងបូកខាងក្រៅហ៎18បូក18ស្មើប៉ុន្មានស្មើប៉ុន្មាន36ណាខាងហ្នឹងអាហ្នឹង6ចាំទុកមួយអត់ចាំទុកមួយអត់អា1បូក2ស្មើប៉ុន្មាន3អត់3 36ចឹងហើយណា36ណាយល់ទេចុះយល់អត់ហ៎អត់តាន់យល់ទេបើដឹងថាវេទនារបស់កុហកហ្នឹងមិនបាច់ហ៎វេទនារបស់អ្នកបួសហ្នឹងមិនបាច់អ្នកចេញចាកកម្មហ្នឹងគឺអ្នកបួសយល់ទេយល់អត់អាដាក់វងកញ្ចក់ទៅដាក់សញ្ញាព្រួញទៅដាក់ថាអ្នកបួសអ្នកបួសអ្នកចេញចាកកម្មហ្នឹងនេះនេខមៈល្អឃើញនេខមៈអត់អាអ្នកចេញចាកកម្មហ្នឹងគឺអ្នកបួសដាក់ថាអ្នកបួសទៅណាបួសហើយនៅ នៅតោះគ្នារឿងកម្មទៀតអត់លោកអូកម្មគុណទៀតអត់ហាគួរនៅតោះគ្នារឿងកម្មគុណទៀតអត់អើឈប់ហើយតោះគ្នារឿងកម្មគុណអីរឿងតំណែងរឿងបុណ្យស័ក្តិរឿងមាសរឿងប្រាក់ណាអីហ្នឹងគឺអត់ទេហ្នឹងណាហើយណារៀនវេទនារបស់អ្នកបួសទៀតកាន់តែភ្លឺហ្មងណាចាំមើលទៀតបញ្យល់ឥឡូវកត់សិនណាកត់សិនណាកត់សិនណាណានៅក្នុងព្រះគម្ពីរសាលាយតនៈវិភង្គសុតៈនៃមជ្ឈិមនិកាយៈព្រះសម្មាសម្ពុទ្ធទ្រង់បែងចែកណារវាងភាពសប្បាយរីករាយតាមផ្លូវចិត្តរបស់ក្ររបស់កុហកហៅថាគេហសេតៈហើយនឹងភាពសប្បាយរីករាយរបស់អ្នកចេញចាកកាមហៅថានេខមសេតៈអ្នកគ្រប់គ្រងផ្ទះតែងតែសប្បាយរីករាយជាមួយនឹងតែងតែជួបប្រសពមែនសប្បាយរីករាយតែងតែជួបប្រសពជាមួយនឹងសុខវេទនាទុក្ខវេទនាណាហើយនឹងឧបេក្ខាវេទនាឃើញទេប៉ុន្តែអូបាប៉ុន្តែកុហកនោះខ្វះនៅបញ្ញាខ្វះបញ្ញាអត់លោកខ្វះបញ្ញាអត់ខ្វះបញ្ញាក្នុងការយល់ថាវេទនាទាំងនោះស្ថិតនៅក្នុងធម៌មិនទៀងជាទុក្ខហើយតែងតែប្រែប្រួលជានិច្ចយល់ទេលោកអូយល់អត់រីឯការជួបប្រសពវេទនារបស់អ្នកចេញចាកកាមគឺអ្នកបួសវិញព្រះអង្គតែងតែជួបប្រសពសុខវេទនាក្តីទុក្ខវេទនាក្តីឧបេក្ខាវេទនាក្តីព្រះអង្គតែងតែជ្រួតជ្រាបប្រកបដោយបញ្ញារបស់ព្រះអង្គគឺព្រះអង្គយល់ឃើញថាវេទនាទាំងនោះស្ថិតនៅក្នុងធម៌ត្រៃលក្ខណ៍អត់ល្អអនិច្ចំទុក្ខំហើយនឹងអនត្តាឃើញទេណាទេយល់ហើយតិចមែនយល់អត់យល់អត់ទេនិយាយតិចមែនយល់អត់វេទនារបស់កុហកគឺពួកយើងជួបទុក្ខវេទនាពួកយើងគ្មានអីក្រៅពីរអ៊ូរតំទេហ៎ជឿអត់ជឿអត់គ្មានអីក្រៅពីរអ៊ូរតំជួបទុក្ខលំបាកវេទនាជាពិសេសគឺទុក្ខវេទនាតាមផ្លូវកាយនិងតាមផ្លូវចិត្តណរីឯសុខវេទនាតាមផ្លូវកាយផ្លូវចិត្តវិញយើងជាកុហកហ្នឹងសប្បាយភ្លេចខ្លួនប្រយើងខ្វះបញ្ញាយើងចេះតែយល់ថាខ្លួនអញជាអ្នកសប្បាយមែនទេមែនអត់ខ្លួនអញជាអ្នកកើតទៅឃើញទេលោកអូឃើញអានិសង្សនៃការចេញចាកកម្មអស្ចារ្យកម្រិតណាទេណាបួអស្ចារ្យអត់លោកអូអស្ចារ្យអត់អស្ចារ្យអត់អស្ចារ្យណាស់ណាបួនេះតែបួនឹងរៀនអត់បើមិនរៀនយល់ថាអនិច្ចំទុក្ខំអនត្តានោះស្អីអត់លោកអូអត់យល់ទេពេលទុក្ខវេទនាកើតឡើងហ្នឹងតែងតែបន្ទុះសារាយជាមួយនឹងអ្នកដតីនោះផ្សេងបន្ទុះសារាយជាមួយធម្មជាតិនោះផ្សេងហើយជាពិសេសបន្ទុះសារាយជាមួយចិត្តគំនិតខ្លួនឯងបកាច់បកិនតែខ្លួនឯងហ្នឹងផ្សេងយល់ទេយល់អត់កើតការខឹងក្រោធអាស្រ័យទុក្ខវេទនាកើតតាមផ្លូវកាយឬតាមផ្លូវចិត្តហ្នឹងណជាពិសេសវងវិញងងឹតងងល់ពេលទុក្ខលំបាកវេទនាកើតឡើងមានស្គាល់ថានោះវេទនាណាឃើញទេរត់រកគ្រូបារមីនេះរត់រកគ្រូបារមីនោះរត់រកអ្នកស័ក្តិសិទ្ធិចេះរត់រកអ្នកស័ក្តិសិទ្ធិចោះឲ្យមកជួយធ្វើម៉េចកុំឲ្យទុក្ខវេទនាវាកើតតាមផ្លូវកាយនិងតាមផ្លូវចិត្តជួយបានអត់លោកអូជួយបានអត់មានអ្នកណាទៅទប់ទុក្ខវេទនាបានទប់បានអត់លោកអូទប់បានអត់អត់បានទេបើទប់បានធ្វើម៉េចហៅថាអនិច្ចំមិនទៀង បើវាមិនទៀងទៅតបឲ្យទៀងបែកហើយបើវាមិនមែនជារបស់ខ្លួនផងហើយយើងព្យាយាមទៅធ្វើវាឲ្យធ្វើជារបស់ខ្លួនមិនកើតអាទុក្ខវេទនាក្តីសុខវេទនាក្តីឧបេក្ខាវេទនាក្តីយល់អត់ជាងវេទនារបស់កុហកហៅថាគេហសេតៈឃើញទេគេហសេតៈហ្នឹងហ្នឹងហើយពួកយើងអបាពួកយើងជាកុហកហ្នឹងពេលជួបទុក្ខវេទនាពួកយើងត្អូញត្អែណែផុសតាម Facebook អត់សែតអត់សែតខ្លាំងណាស់ឥឡូវមានតែប្រសងសែតទៀតមែនអត់លោកអូមានអត់ហើយមិនព្រមសែតតែម្នាក់ឯងលេងទៅនាំឲ្យគេសែតតាមទៀតមែនអត់អើខាងហ្នឹងវៃវហាណាស់វៃវហាណាស់ដោះថាអាត្មាសែតនេះមកពីគេធ្វើអាត្មាសែតយីសង្វេគអត់សង្វេគអត់គេធ្វើអាត្មានេះវាកើតទុក្ខចឹងតែអាត្មានិយាយដើម្បីចង់បានសេចក្តីសុខទៅបីជាប់គុកក៏អាត្មាមិនខ្លាចដែរយីទៅជុំវិញក្រោមទៅនៅក្រៅគុកពិបាកប៉ុណ្ណឹងចឹងរំនៅក្នុងគុកទៀតស្រួលអត់លោកអូស្រួលអត់អើក្រោមទៅនៅក្រៅគុកឆាន់ស្រួលសឹងស្រួលហ្នឹងនៅវាមិននៅលក្ខណៈយើងមិនព្រមស្រួលជាមួយនឹងអវេទនាហ្នឹងផងមែនអត់មែនអត់អើហើយទៅរំទៅនៅក្នុងគុកទៀតនៅវាមិនបែកណាខាងហ្នឹងណ៎ណាទុក្ខវេទនានេះគ្មានអ្នកណាជៀសរួចទេពេលបាបឲ្យផលទុកអត់លោកអូទុកអត់ទុកតាមផ្លូវកាយផងតាមផ្លូវចាត់ផងទៀតបាបឲ្យផលតាមភ្នែកខ្សែភ្នែកហ្នឹងឃើញរូបល្អឬមិនល្អអត់ល្អទេបាបឲ្យផលតាមខ្សែភ្នែកបាបឲ្យផលតាមតិចឬសំឡេងអត់ទេពីរោះទេបាបឲ្យផលតាមច្រមុះក្លិនស្អុយឆ្អេះឆ្អាបហើយបាបឲ្យផលតាមអណ្ដាតហូបអីទៅឆ្ងាញ់អត់អត់ឆ្ងាញ់ទេប្រាយពេកល្វីងជូរចត់ពេកទៅបាបឲ្យផលតាមកាយឈឺអត់ឈឺអត់ហើយពេលឈឺនោះទុក្ខវេទនាអត់ហ៎ទុក្ខអត់ល្អទុក្ខវេទនាកើតឡើងហើយពេលយើងទៅຕົបមិនតរកគ្រូបារមីណាទៅសូត្រផ្លុំឲ្យទុក្ខវេទនាហ្នឹងឡើងកើតហ្នឹងបានអត់អត់បានទេណាចឹងមានតែផ្លុំទុក្ខវេទនាហ្នឹងឲ្យវាប៉ើងណាហើយវេទនាណាផ្លុំប៉ើងតែចិត្តកើតវេទនាកើតអត់កើតហើយកើតរួមជាមួយចិត្តហ្នឹងយើងទៅផ្លុំបាច់ហើយបាត់ត្រឹមតែចិត្តហ្នឹងព្រោះយើងមើលឃើញអត់ផលត្រូវបានអត់អត់ទេចិត្តក្តីចេតសិកក្តីវេទនាហ្នឹងតើមានហេតុមានបច្ច័យគ្រប់គ្រាន់វាកើតឡើងយល់ហើយយល់អត់អើហើយនេះវាកើតឡើងហើយកណ្ណាហេតុចាយហ្នឹងបាច់ពេលភ្នែកឃើញរូបល្អឃើញទេអាហ្នឹងបន់ឲ្យផលអត់បន់ឲ្យផលតាមខ្សែភ្នែកតែពេលនោះសុខវេទនាសោមនស្សវេទនាកើតឡើងអត់កើតគេណាវាកើតចុះបើឃើញរូបមិនល្អវាតោមនស្សទៅវាធ្វើឲ្យចិត្តហ្នឹងតោមនស្សហ្នឹងវាធ្វើឲ្យចិត្តហ្នឹងតោមនស្សឃើញទេណាជាងចិត្តនេះតោមនស្សអាស្រ័យតែបាបไปឲ្យផលតាមខ្សែភ្នែកបាបឲ្យផលតាមត្រជាគេជាយើងអត់គេវាយបហាយើងអត់អានោះបាបអត់តែអ្នកជាយើងអ្នកវាយបហាយើងសាងបាបថ្មីរីឯយើងទទួលផលបាបចាស់ជើងអ្នកណារួចខ្លួនយើងដែលទទួលផលបាបចាស់នេះណយើងអត់ជីតបទៅគេទេយល់ទេយល់អត់យល់អត់តែមិនមែនមានន័យថាមិនអោយយើងបញ្យល់គេទេយីព្រះអង្គដែលសម្ដែងចឹងវិញកាលព្រះអង្គសម្ដែងថាខន្តីសេចក្តីអត់ធន់នេះមានន័យថាយើងដោះស្រាយបញ្ហាប្រកបដោយបញ្ញាហើយប្រកបដោយធម៌ខន្តីតែមិនមែនមានន័យថាបណ្ដោយឲ្យគេធ្វើបាបយើងបណ្ដោយឲ្យគេជេរយើងតាមចិត្តអត់មានន័យចឹងទេព្រះអង្គអត់ដែលសម្ដែងចឹងហ្នឹងហើយណតែអ្វីដែលព្រះអង្គសម្ដែងបានន័យថាបើយើងមិនចង់ឲ្យគេមួលបង្កាចយើងទេយើងកុំមួលបង្កាចគេបើមិនចង់ឲ្យគេបង្ខូចយើងទេយើងកុំទៅបង្ខូចអ្នកដតែយល់ទេយល់ភាសាតិចតិចនឹងអត់អើខាងហ្នឹងណហើយណែជាងសុខវេទនារបស់កុហកឯណាឯណាកន្លែងណាគេហសេតៈគេហសេតៈអ្នកគ្រប់គ្រងប្រទេសអត់អើអ្នកគ្រប់គ្រងប្រទេសណាគេហហ្នឹងកុហកហ្នឹងណាហាហ្នឹងនេខមាសេតតៈឃើញទេណ ពេលទុក្ខវេទនាក្តីសុខវេទនាក្តីកើតឡើងឬឧបេក្ខាវេទនាក្តីកើតឡើងដល់អ្នកដែលមិនបានបួសអ្នកដែលមិនបានសិក្សាពធហើយនឹងវិន័យអ្នកនោះកំសត់ណាស់មានតែស្រែកកោកកាកណែណោស្រែកកោកកាកនោះក៏មានពីរទៀតមួយសុខវេទនាកើតឡើងក៏ស្រែកកោកកាកដែរជ្រៀងរំអត់ជ្រៀងរំអត់អើរំរែកចុលកែវស្រាចុលអីហ្នឹងអើខាងហ្នឹងណោពេលទុក្ខវេទនាកើតឡើងក៏ស្រែកដែរតែស្រែករអ៊ូរតមអាហ្នឹងហើយវេទនាដែលប្រកបដល់ជីវិតរបស់អ្នកគ្រប់គ្រងផ្ទះយើងហៅថាក្រហោះហ្នឹងយល់ទេក្រហោះហ្នឹងគឺគេហៈហ្នឹងណាណាគេហៈហ្នឹងធ្លាប់លើសូគេហៈថាណាអាហ្នឹងណោគេហៈហ្នឹងហ្នឹងហើយណោជាងវេទនាកើតឡើងប្រកបឡើងដល់សមណៈអ្នកបួសហើយបានសិក្សារៀនធម៌រៀនសូត្រចេះអប់រំចិត្តស្គាល់ខុសស្គាល់ត្រូវពេលវេទនាកើតឡើងពេលណាពេលនោះសមណៈទាំងឡាយដែលជាអ្នកចេញបួសហ្នឹងជាអ្នកចេញចាកកាមហ្នឹងពិចារណាថាវេទនានេះស្ថិតនៅក្នុងធម៌មិនទៀងហើយជាទុក្ខហើយមិនមែនជារបស់ខ្លួនទុក្ខនោះបែកបើអាត្មាអញចង់ឲ្យទៀងគឺអាត្មាអញកើតទុក្ខហើយបើអាត្មាអញសម្គាល់ថានោះជារបស់ខ្លួនឬចង់ធ្វើឲ្យមកទៅជារបស់ខ្លួនអាត្មាអញនឹងកើតទុក្ខឃើញណាហើយហេតុអីយកពាក្យអាត្មាអញមកនិយាយក៏ដែរអានឹងគឺនិយាយតាមប្រសូតនិយាយតាមព្រះវិន័យគេហៅថានិយាយតាមបញ្ញត្តិនិយាយដោយការសន្មតថាមានសត្វមានបុគ្គលឃើញណាតែដល់ពេលចិត្តរបស់យើងណាត្រូវតែតម្កល់ទៅក្នុងធម៌មិនទៀងជាទុក្ខមិនជារបស់ខ្លួនជានិច្ចយល់ភាសានោះអត់យល់អត់ហ្នឹងហើយមិនមែនថាមិនទៀងជាទុក្ខហើយលែងនិយាយថាអ្នកនេះលែងនិយាយដល់នោះហោះបាននិយាយគ្នាវិញទៅបានស្អីយកមកសន្ទនាមែនអត់ធម៌នឹងក៏ដោយយើងចេះកម្រិតណាក៏ដោយបើយើងលើកទៅបរមត្តសច្ចៈលើកទៅប្រាក់អភិធម្មមកនិយាយសុទ្ធសាធនោះនិយាយមិនទៅមានតែចាត់ជាតិសិក្រូបនោះមែនអត់មែនអត់អើអញ្ចឹងពួកយើងមិនអាចបាត់បង់នៅប្រសូតនិងប្រាក់វិន័យបានទេតែប្រសូតនិងប្រាក់វិន័យហ្នឹងដាច់ខាតត្រូវមានព្រះអភិធម្មទើបរួចផុតចាកទៅព្រោះព្រះអភិធម្មតំណាងឲ្យបញ្ញាប្រសូតតំណាងឲ្យសមាធិប្រាក់វិន័យតំណាងឲ្យសិលយល់ទេយល់អត់សិលលះទោសៈហើយណារក្សាសិលទៅពេលដែលយើងខឹងក្រោតជាបតិចដាក់បដាសាវ័យមហាតាមបណ្ដាញសង្គមណាអានោះមានសិលទៀតអត់ល្អអត់មានសិលទេប្រុសសិលគឺលះទោសៈមិនបៀតបៀនខ្លួនឯងហើយនឹងអ្នកដទៃឃើញទេអ្នកដទៃហ្នឹងហោះសមាធិស្វឹងស្មាតអត់គេមករៀនមានសមាធិអត់មានស្រេចមកបើគ្មានសមាធិទេពួកយើងស្ដាប់អត់ដឹងថាគ្រូនិយាយពីអីឃើញណាណោប្រុសរវើរវាបើរើវាអត់មានសមាធិទេណាអាហ្នឹងតែមិនមែនមានន័យថាគ្រប់អង្គគ្រប់រូបនេះសុទ្ធតែមានសមាធិនិយាយនឹងបញ្ជាក់ហើយអ្នកខ្លះស្ដាប់ទៅយល់អ្នកខ្លះស្ដាប់អត់យល់ទេចេះតែមកអង្គុយទៅដល់មកក៏ចេញតាមគេចឹងទៅខាងហ្នឹងណោហើយណាស្ដាប់អត់យល់តែទោះយ៉ាងណាក្រនបើជាងមិនស្ដាប់យល់ទេល្អយល់អត់ទោះយ៉ាងណាក៏នៅតែបានបនបានក៏សល់មិនមែនអត់ថាមិនមែនអត់បានបនទេទោះបីសត្វពជាវស្ដាប់ណែប្រសង់សំដែងប្រាស់បរិទ្ធហ្នឹងសំដែងផងដែរអីហ្នឹងទោះបីស្ដាប់មិនបានតែកើតចិត្តជ្រះថ្លាទៀមផុតរួចផុតចាកទៅអត់ល្អបានទៅជាប្រារហន្តទាំងអស់ហើយណាជ្រះថ្លាជាមួយធម៌ហ្នឹងចុះតម្រង់ដល់ពួកយើងមកស្ដាប់ធម៌ទាំងដែលយើងស្ដាប់យល់បានខ្លះចាំបានខ្លះទៀតល្អអត់អើយីមនុស្សស្ដាប់មនុស្សមិនចាំបានខ្លះមិនបាច់មិនយល់ខ្លះមិនបាច់មនុស្សដូចតែគ្នាមែនទេមែនអត់ហើយនិយាយភាសាដូចគ្នាទៀតមាននេះពិបាកខាងហ្នឹងហ្នឹងហើយអញ្ចឹងទុក្ខវេទនាប្រកបឡើងដល់សមណៈដល់អ្នកបួសនេះអ្នកបួសត្រូវតែមានសតិស្មារតីត្រូវតែមានសតិសម្បជញ្ញៈជានិច្ចយល់អត់យល់អត់ទុក្ខវេទនាក្តី ទុក្ខវេទនាតាមផ្លូវកាយតាមផ្លូវចិត្តក្តីសុខវេទនាតាមផ្លូវកាយតាមផ្លូវចិត្តក្តីប្រកបឡើងដល់យើងជាសមណៈនេះយើងត្រូវតែមានសតិស្មារតីណាបើគ្មានសតិស្មារតីទេចប់ហើយយើងចប់ហើយណាខាងហ្នឹងចប់ហើយហ្នឹងហើយណាឃើញទេណាជាងស្ដាប់តនអត់ម៉ែងស្ដាប់តនអត់អាខាងហ្នឹងស្ដាប់តនអញ្ចឹងហ្នឹងហើយហាឡូយល់ហើយចង់ហោះ18បូកឲ្យ18ស្មើប៉ុន្មានជាងវេទនានេះមានប៉ុន្មាន36ជាងយល់ហើយល្អយល់ហើយ36នេះយល់នៅហ៎យេកត់ខែបមិនហ្នឹងហើយតែប៉ុណ្្នឹងបានហើយយីមិនយល់និយាយប៉ុណ្្នឹងហើយយល់អត់ម៉ែអើតាអ៊ំថាយល់ហើយទៅហើយលោកឪគុណនេះយ៉ាងណាអត់មានទុកក្នុងចិត្តថាកូនសិស្សអីទេខាងហ្នឹងយល់ហ៎អើកូនសិស្សស្អីបងក្រំតែអាបញ្យល់នោះឲ្យយកមកសេដែរងាប់ហើយអើខាងហ្នឹងសេអស់អត់នោះសេមិនអស់ហើយតបីសេមិនក៏មិនប្រកាសថាត្រូវទាំងអស់ដែរនិយាយម៉េចហ្នឹងឧបាសកឧបាសិកាខ្លះគេចេះពិចារណាល្អជាងព្រះសង្ឃទៅទៀតយល់អត់យល់អត់គេចេះពិចារណាថាអ្វីៗទាំងឡាយក្នុងលោកនេះមិនទៀងជាទុកមិនជារបស់ខ្លួនរីឯព្រះសង្ឃខ្លះបួសមិនរៀននោះល្អទៅដាក់ម៉េចទៅសេមិនត្រូវបួសអត់រៀនអើថាម៉េចដឹងថាអ្វីអនិច្ចំអ្វីទុក្ខំអ្វីអនត្តាតើហើយគ្រាន់តែវេទនាលោកដឹងដែរដឹងអត់អវេទនាមាន2នោះលោកក៏មិនដឹងអវេទនាមាន3នោះក៏មិនដឹងអាមាន5នោះក៏មិនដឹងអា6នោះក៏មិនដឹង18នោះក៏មិនដឹងហើយម៉េចចង់មកស៊ីអា36នឹងឲ្យយល់យល់អត់លោកឲ្យយល់អត់ធ្វើម៉េចយល់កើតខាងណាណបើមិនមកចូលរៀនហើយនិយាយមិញហ្នឹងគឺគេសំដៅបែបសមណៈដែលបដិបត្តិធម៌ឲ្យនឹងវិន័យទេបញ្ជាក់ហើយសមណៈដែលបួសមិនស្គាល់ថាធម៌នោះស្អីវិន័យនោះស្អីអត់មានចូលនឹងទេអត់មាននេខមសេតៈនឹងគឺអត់មានទេនៅតែចូលគេហសេតតាតបីកសក់ក្តីស្លៀកស្បង់ជាពក្តីហ្នឹងហើយបួស10ភាសាក្តី20ភាសាក្តីគេប្រមាណភាសាក៏ដោយបើមិនបានសិក្សាធម៌ឲ្យនឹងវិន័យទេនៅតែគិតបែបកុហកដល់ដែលយល់អត់នៅតែរអ៊ូរតនៅតែឆ្លោះតតែងខ្វែងកម្រិតគ្នាអារឿងតំណែងរឿងបនស័កដដែលអើខាងហ្នឹងណទេសំណាងដែរបានលោកអូសួរហ្នឹងបានបានចេញបានច្រើនទៅទៀតហ្នឹងណាបើលោកអូមិនសួរទេអាចចប់ហើយមិនអេវ៉ាំងហើយមែនទេមែនអត់អើបញ្ញាប់អេវ៉ាំងប្រុសមើលទៅអត់ឃើញបចាយផងណាបញ្ញាប់អេវ៉ាំងតិចហ្នឹងហើយណាទេយល់ដល់ក្រំនេះគេនិយាយបែបទូទៅទេនិយាយបែបទូទៅយល់អត់តែដល់ពេលលំអិតមែនតើប្រសង់ចង់និយាយថាប្រសង់ណាឧទាហរណ៍10000អង្គដែលចេះពិចារណាអនិច្ចំទុក្ខំអនត្តានឹងមិនដឹងថាបាន1000អង្គទេផងយល់ទេយល់ភាសានោះអត់តែទោះយ៉ាងណាក៏វាបានច្រើនជាងប្រសក់យល់អត់ច្រើនជាងអត់អើប្រសក់រាប់លានអ្នករកអ្នកពិចារណាបាន2 300នាក់ក៏រកមិនចង់ឃើញផងវាមានន័យចុងហ៎យល់ទេតែមិនមែនមានន័យថាប្រសក់នេះសុទ្ធតែមកទាំងអស់ទេយល់ទេសុទ្ធតែល្ងងទាំងអស់មិនមែនមានន័យចុងទេសក់ខ្លះបួសរាប់សិបឆ្នាំដែរមែនអត់មែនអត់អើហើយប្រសក់ខ្លះបង្រៀនប្រសង់ជាង20ឆ្នាំហើយមិនចេះហ្មងណាខាងហ្នឹងណចឹងមិនមែនថាអត់តែឧបាសកបាសិកាសត្វតែគេល្ងងមិនមែនមានន័យចឹងទេហើយក៏មិនមែនមានន័យថាឲ្យតែឃើញកសក់ពាក់ស្បង់ជាពសត្វតអ្នកចេះអត់ទេច្រឡំងាប់ណាច្រឡំអត់ទេអត់ចឹងទេខាងហ្នឹងណយល់ទេអើខាងហ្នឹងណប្រណែពេលវេទនាវាប្រកបឡើងបញ្ញាកើតមិនកើតវាស្ថិតទៅលើបញ្ញាវាអត់មានទៅសំដៅថាភេទប្រុសឬក៏ភេទស្រីអត់សំដៅថាហេនភេទឬអដមៈភេទទេអត់ទេហាហ្នឹងហើយក្នុងព្រះអភិធម្មមានភេទអត់ល្អមានភេទអត់ អភិធម្មអត់មានភេទទេអភិធម្មអភិធម្មបានមកបញ្ញាអត់ហើយយកស្អីទៅយល់ពីអនិច្ចំទុក្ខំអនត្តាបញ្ញាអត់សុទ្ធតែបញ្ញាទាំងអស់ខាងហ្នឹងណោហ្នឹងហើយហោះហើយហ្នឹងខ្លួនជាទីពឹងរបស់ខ្លួនអត់នេខមសិតៈហ្នឹងខ្លួនជាទីពឹងរបស់ខ្លួនអ្នកណាទៅយល់ថាធម្មជាតិទាំងឡាយមិនទៀងជាទុកមែនជារបស់ខ្លួនអ្នកណាខ្លួនយើងអត់អើរត់របារមីណាមកជួយឲ្យយល់ជំនួសយើងខាងហ្នឹងតែត្រង់ថាឧបាសកបាសិកានេះរត់របារមីផ្ដេសផ្ដាស់នោះច្រើនជាងប្រសងមែនអត់លោកអូច្រើនជាងអត់អីច្រើនជាងដើមហេតុមកពីអ្នកបួសតិចនោះបើមកបើកម្ពុជាយើង17លានអ្នកđóបើអ្នកបួសបានអឺបានណាណាបាន8លាន5សែនអ្នកមើលបើម្នាក់បួសនឹងរត់រផ្ដេសផ្ដាស់នោះច្រើនជាងឧបាសកឧបាសិកាទៀតហើយសំណួរសួរហេតុអីប្រុសរងថ្ងៃហ្នឹងអ្នកបួសមកកំណោបោកគេដែរហ្នឹងមែនអត់លោកអូមែនអត់អារឿងបារមីហ្នឹងអ្នកបួសហ្នឹងឯងបោកគេហ្នឹងហើយណាណបួសមានរៀនធម៌នឹងវិន័យណាអត់រៀនផងហ្នឹងឃើញណាបួសអានតែ2 3ថ្ងៃពាក់អង្កាមពេញខ្លួនពាក់អង្កាមពាក់អង្កាមសេកហ្នឹងពេញដើមទ្រូងសត្វតែចង្គមជ្រូកព្រៃខ្នាយតានមែនអត់ភ្លុកដំរីយីបើពាក់ភ្លុកដំរីល្អដែរលោកអូពាក់ធំហ្មងឃើញណាណហ្នឹងហើយការពារកុំអោយបាបไปអោយផលយីការពារបាបអោយផលហើយអាដំរីដែលត្រូវគេសម្លាប់មែនហ្នឹងបាបអោយផលវាអត់អោយផលវាអត់អាខ្លាដែលគេសម្លាប់យកចង្គមវាហ្នឹងបាបអោយផលវាអត់អាបាបអោយផលហ្នឹងมันត្រូវគេសម្លាប់ហ្នឹងនៅសល់ចង្គមហ្នឹងមែនអត់អាខាងហ្នឹងយើងទៅយកអាចង្គមនេះសល់ពីបាបអោយផលពីខ្លាហ្នឹងយកមកពាក់ការពារមកឲ្យបាបអោយផលពាក់មិនកើតខាងហ្នឹងណាអាឡូក្រោយតែយើងពាក់ចង្គមខ្លាក្រោយយើងបាត់សតិស្មារតីទេដួលទៅបន្តិចអាចង្គមនោះបុកមកដើមទ្រូងអត់ស្លាប់អត់អើគ្មានអីពិបាកលោកអូខាងហ្នឹងតែត្រូវស្លាប់ហើយស្លាប់នោះបាបមកកាត់ផ្ដាច់អត់កម្មមកកាត់ផ្ដាច់លោហើយខាងនេះណានិយាយនេះគឺសំដៅយកអ្នកដែលស្លាប់អត់តន់អស់អាយុឃើញដែរហើយអត់តន់អស់បន់ទៀតតែដោយអំណាចអកុសលវិបាកហ្នឹងវាខ្លាំងក្លាវាមកកាត់ផ្ដាច់ជីវិតអត់លោកអូកាត់ផ្ដាច់ប៉ប់លោហើយដាច់លោហើយខាងហ្នឹងយល់អត់តិចមិនហ្នឹងយល់អត់អើឃើញណាសង្វេគចឹងមែនលេសាយទេណាហើយចឹងពួកយើងស្ដាប់តែបញ្យល់បានហើយលោកអូហ្នឹងជួយ share ផងលោកអូញ៉ៃលោកអូគុណហ្នឹងហ្នឹងហើយ share ទៅខ្ញុំកណានិយាយប្រហែលនៅក្នុងវីដេអូហ្នឹងអត់នៅក្នុងវីដេអូនេះអត់តែគុំ share វីដេអូដែលកំពុង live ហ្នឹងអត់ចប់ទេគ្រប់មួយខែវាលុបចោលហើយ share វីដេអូនៅក្នុង page ខ្ញុំកណានោះគង់វិជាអក្សរខ្មែរហើយអក្សរអង់គ្លេសនោះអានោះលុះតាតែខ្ញុំកណាស្លាប់តែ page នោះនៅតែនៅដដែលទេយល់ទេយល់អត់លោកយល់អត់អើខាងហ្នឹងណោ page នោះគឺគេអត់លុបទេតែពង live នេះបានត្រឹមតែមួយខែទេណា live ហ្នឹងណាខ្ញុំកណាផុសចេញពី page គង់វិជាដាក់ខ្មែរផងអង់គ្លេសផងណាអើខាងហ្នឹងហ្នឹងហើយអញ្ចឹងយល់ទេវេទនា36 36ចែកទៅតាមកាល3ហោះអតីតអតីតសាមានលោកអូ36បច្ចុប្បន្ន36 3ដងបានហឹមនេះ72ណាលោកបងហោអនាគតអនាគត36ទៀតហោស្មើបានតប៉ាន់នឹងនៅគិតដែរលោកអូណាអើអាឡូបូកស្រួលទេមិនចាំបាច់សេក៏បានហោះ6 2ដងបាន 1 2ដងបាន12បូកឲ្យ6ទៀតប្រហែលបើអើយយើងយកតែ8ទៅមែនអត់យក8អត់8អត់យើងយកតែ8ទៅហើយចុះ3 3 3ដងបាន9បូកនឹង1បាន10 10បូកនឹង8បានហាទេ10អេ10បូកនឹង8វិញវាទៅចឹងវិញចឹងនិយាយថាខ្ទង់ចឹងនិយាយថាខ្ទង់10ហើយយើងថែម8មួយទៀតមិនមែនបូកទេខ្ទង់10ហើយយើងថែម8មួយទៀតស្មើបាន108គេប្រើពាក្យខ្ទង់គេមិនប្រើពាក្យបូកណាយល់ទេយល់អត់អើហើយណាណាគិតឲ្យលឿនតិចទៅយើងយកអាកន្ទុយទៅបូកកន្ទុយទៅនៅសល់ប៉ុន្មានមកបូកក្បាលអត់បូកក្បាលអត់អើ6 3ដង18ហើយគេណាណា18ដកមួយចេញទៅមកបូកជាមួយនឹង3 3 3ដង9បូកនឹង1 10អត់ខ្ទង់10ថែមលេខមកខ្ទង់ទៀតជាមួយ8ហ្នឹងមែនអត់105 8ឃើញទេ108ហោះសេ108ជាងវេទនាមាន108ចប់នៅចប់នៅអឺមានអីពិបាកក្រំតែ18សម្រាប់កុហក18សម្រាប់អ្នកបួសចេញមក36អត់36អតីត36បច្ចុប្បន្ន36អនាគត36ហេតុអីបានជាកិយាអតីតហោះវេទនាធ្លាប់កើតអពីអតីតហើយនៅអូកើតរាប់អត់អស់ហើយហាលោកកំពុងប្រកាសអត់ឡើយកំពុងប្រកាសអត់កំពុងប្រកាសអត់ហើយស្អែករត់រួចអត់អត់រួចទេវេទនាហ្នឹងជាងមានវេទនាមាន108ឯណោះអើខាងហ្នឹងណាហោះទទួលបានទេយល់នៅអ្នកនៅក្រោយស្ងាត់ឈឹងចុងលឺសូរតែសំលេងអត់ហ៊ានឲ្យឃើញប្រភពឯងប្រុសខ្លាចគ្រូប្រគេនហ្នឹងហើយអញ្ចឹងស្ដាប់បានទេចុងទទួលបានអត់អញ្ចឹងសរុបមកវេទនាមានបាន108អត់ឥឡូវរំលឹកមកវិញរំលឹកមកវិញវេទនាមាន2ហៅថាកាយិកៈវេទនាចេតសិកវេទនាខណៈវេទនាតាមផ្លូវកាយហើយនិងតាមផ្លូវចិត្តពីរអត់អាវេទនាមានពីរវេទនាប្រែថាសយនៅអារម្មណ៍យល់ទេយល់អត់តែមិនតាន់ចេញថាសុខឬក៏ទុក្ខទេពាក្យថាវេទនានេះលុះត្រាតែយើងថែមថាសុខវេទនាអានោះសយអារម្មណ៍ជាសុខទុក្ខវេទនាសយអារម្មណ៍ជាទុក្ខឧបេក្ខាវេទនាសយអារម្មណ៍មិនមែនសុខហើយក៏មិនមែនទុក្ខហៅថាអទុក្ខមៈសុខវេទនាមែនអត់ទទួលបានអើអាណែមើលស្ងាត់ស្ងាត់ណានៅក្រោយនោះអត់យល់ពីវេទនាទេយ៉ាងមកទៅណែនិយាយរាល់ថ្ងៃដល់ទៅពេលមករៀនបែរជាអត់យល់ណែតែយល់ទេណានាងគ្រប់អង្គយល់អត់អើខាងហ្នឹងហ៎ឥឡូវឧទាហរណ៍គ្រូប្រគេនមកបំផតហោះវេទនាអីគេសុខវេទនាឬទុក្ខវេទនាគ្រូប្រគេនបំផតទុក្ខវេទនានោះនិយាយរឿងប្រគេនប្រសងចុះបើគ្រូជូនពួកយើងម្នាក់បំផតអីសុខវេទនាឬទុក្ខវេទនាទុក្ខវេទនាអត់តាមផ្លូវអីតាមផ្លូវកាយផងតាមផ្លូវចិត្តផងតាមផ្លូវចិត្តពួកយើងខឹងគ្រូអត់ខឹងអត់ទោមនស្សអត់ណូអាទុកតាមផ្លូវកាយផងតាមផ្លូវចិត្តផងណ៎ហើយនិយាយនេះបើកូនសិស្សណាចង់សាកគ្រូអាចសាកបានណាណារៀនលុះត្រាទៅយើងអនុវត្តបន្តនេះมันឆាប់យល់មែនទេល្អមែនអត់មែនអត់អើដាក់មកបំពត់អីយល់ហ្មងឃើញទេហ្នឹងហើយគ្មានថ្ងៃយល់អាចខឹងគ្រូកាន់តែខ្លាំងចាឥឡូវទទួលបានហើយណាវេទនាមាន2ហោះវេទនាមាន3វេទនាមានចែកចេញជា3វិញណាសុខវេទនាទុក្ខវេទនាឧបេក្ខាវេទនាឃើញទេសុខវេទនាសុខតាមផ្លូវកាយហើយនឹងតាមផ្លូវចិត្តទុក្ខវេទនាទុក្ខតាមផ្លូវកាយ ទុកតាមផ្លូវចាត់ឲ្យទូរស័ព្ទណាគេនោះវងប៉ាំងវងបាំងណាហាណាគេអាបាត់ភ្លាមហើយមកសាទៀតហ្នឹងហើយអមសាទៀតអញ្ចឹងវេទនាមិញមាន3អត់3អត់អាតែ3នោះ3នោះណែ3នោះគឺសំដៅយកទាំងផ្លូវកាយទាំងផ្លូវចិត្តយល់ទេយល់អត់យល់អត់អើឥឡូវវេទនាមានហាវេទនាមាន3នេះសំដៅដល់អីសំដៅដល់អារម្មណ៍យល់អត់យល់អត់សំដៅដល់អារម្មណ៍អារម្មណ៍មានប៉ុន្មានមាន6ផ្នែកនិយាយផ្នែកណារូបរូបសំឡេងក្លិនរសហើយនឹងការផលត្រូវហើយនឹងធម្មារម្មណ៍កំណត់ហ្នឹងឬរឿងរាវដែលយើងគិតយល់អត់យល់អត់ធម្មារម្មណ៍ណាអ្វីដែលយើងបានឃើញហើយហ្នឹងអ្វីដែលយើងបានលឺហើយហ្នឹងអ្វីដែលយើងបានក្លិនហើយហ្នឹងអ្វីដែលយើងបានដឹងរសជាតិហើយអ្វីដែលយើងបានផលត្រូវដោយកាយហើយហ្នឹងតែយើងអាចរំលឹកឡើងវិញបានអត់បានអត់នឹងអ្វីដែលយើងនឹកឃើញអានោះធម្មារម្មណ៍បើថាធម្មារម្មណ៍ថាកំកំណត់ហ្នឹងហើយកំណត់ហ្នឹងហ្នឹងហើយអឥឡូវវេទនាមាន5 5នោះយោងទៅតាមអីវេទនាមាន5នេះយោងទៅតាមឥន្ទ្រីឥន្ទ្រីមានម៉ានឥន្ទ្រីមានម៉ានណែការពិតស្រួលយល់ទេលោកអូលោកអូភេទចេះអត់តន់យល់ទេវេទនាមាន3យោងទៅតាមអារម្មណ៍អារម្មណ៍អាយតនៈខាងក្រៅឬខាងក្នុងភាសាទៀតអារម្មណ៍អាយតនៈខាងក្រៅឬខាងក្នុងខាងក្រៅរូបខាងក្នុងដែរអីលោកអូនហានេះកាន់តែបដាទៀតហ៎សំលេងខាងក្នុងដែរសើខាងក្រៅមកទៅអាយតនៈខាងក្រៅណាសំលេងណារូបសំលេងក្លិនរសការផលត្រូវហើយនឹងកំណត់យល់អត់សុទ្ធតែជារបស់ខាងក្រៅនឹងវេទនាយោងទៅតាមអាយតនៈខាងក្រៅដែលយើងហៅថាអារម្មណ៍នោះមែនអត់មែនអត់អើខាងណាហោះឥឡូវវេទនាយោងទៅតាមអាយតនៈខាងក្នុងវែងបើមិនហៅថាអាយតនៈខាងក្នុងទេយើងហៅថាឥន្ទ្រីទាំង6ចក្ខុន្ទ្រីឥន្ទ្រីគឺផ្នែកសោតន្ទ្រីឥន្ទ្រីគឺត្រជាឃានន្ទ្រីឥន្ទ្រីគឺច្រមកជីវហន្ទ្រីឥន្ទ្រីគឺអានដាតកាយន្ទ្រីឥន្ទ្រីគឺកាយមនិន្ទ្រីឥន្ទ្រីគឺចិត្តទទួលបានអត់ទទួលបានអត់អាខាងណាខាងណាឥន្ទ្រី6ហ្នឹងបើមិនហៅថាឥន្ទ្រីទេហៅថាអាយតនៈខាងក្នុងណាចក្ខ្វាយតនៈអាយតនៈគឺផ្នែកសោតាយតនៈអាយតនៈគឺត្រជាឃានាយតនៈអាយតនៈគឺច្រមកជីវហាយតនៈអាយតនៈគឺអានដាតកាយាយតនៈអាយតនៈគឺកាយមនាយតនៈអាយតនៈគឺចិត្តទទួលបានអត់អាខាងហ្នឹងអត់តបានកត់ទេខាងហ្នឹងបើកត់ច្រើនពេកណានិយាយតែយើងគង់តែរៀនសិនសិនសិនគង់តែដល់ហើយហាអើធ្លាប់កត់អើកត់ដល់ភ្លេចអស់ហើយអស់ចាំហីចឹងណែហោះឥឡូវវេទនាវេទនាដែលចែកទៅតាមឥន្ទ្រីមិញមានប៉ុន្មានមាន5សុខវេទនាទុក្ខវេទនាបាននេះសុខតាមផ្លូវកាយហើយនឹងទុក្ខតាមផ្លូវកាយតែអត់មានផ្លូវចិត្តទេអត់មានផ្លូវចិត្តទេប្រកបែងជា5ហើយតាមផ្លូវចិត្តសមណោះសบายចិត្តអត់សบายចិត្តអត់សមណោះតោមណោះពិបាកចិត្តឃើញទេឃើញបែងចែកដាច់ដាច់ដលែកហ៎ដាច់ដាច់អត់សុខហើយនឹងទុក្ខគឺសំដៅតាមផ្លូវកាយឃើញណាសមណោះនិងតោមណោះសំដៅតាមផ្លូវចិត្តបើឧបេខាហ្នឹងឧបេខាហ្នឹងមិនមែនសុខមិនមែនទុក្ខមិនមែនសមណោះមិនមែនតោតោមណោះតែឧបេខានេះវាកើតបានតាមផ្លូវកាយផងតាមផ្លូវចិត្តផងបែបប្រងើយប្រងើយឃើញណាពួកយើងណាពុកប្រងើយប្រងើយហ្នឹងសបាយក៏មិនសបាយ តោមនោះក៏មិនតោមនោះដែរក៏មិនកើតទុកដែរអាហ្នឹងឧបេក្ខាឧបេក្ខាហ្នឹងបង្ើយបង្ើយអើខាងហ្នឹងណចង់ឲ្យសบายស្រួលទេយល់អត់ស្រួលអត់មែនអត់ចង់សบายណាចេញទៅរៀនណណាសុំជូនពួកយើងម្នាក់យើងនឹងប្រមាណឲ្យសមណាអបើយើងឧទាហរណ៍ឧទាហរណ៍តិចឬក៏ច្រើនអត់តិចបានទេចឹងបើតិចធ្វើម៉េចពួកយើងសบายណាពេលទៀតពួកយើងចេញទៅឧទាហរណ៍ទេឧទាហរណ៍ទេហោះលោកគ្រូជូនអីដែលធ្វើឲ្យពួកយើងសบายរីករាយដឹងជូនអីណោះហាជូនអីខែណាជូនលុយបាត់អាអាខាងហ្នឹងជូនបនកសលហើយណែលោកអូត្រូវលោកអូត្រូវត្រូវណាលោកអូគិតត្រូវហ្មងជូនបនកសលជាងពេលថាអនុមោទនានោះថាលេងសើចឬក៏ថាដោយសบายរីករាយថាដោយសบายរីករាយបនឬមិនបនអើខាងហ្នឹងណគិតតែរឿងលុយអើគ្រូអត់លុយដែរអើខាងហ្នឹងហោះវេទនាចេញចេញជាម៉ាន6មែនអត់6អត់6នេះគឺសំដៅយកផសៈគឺប៉លត្រូវយល់ទេយល់អត់លោកអូឬក៏សំផសៈហ្នឹងគឺប៉ះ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 កតបអត់លោកអូប៉ះអត់ប៉ះអត់ហោះបើយើងនិយាយពាក្យប្រកបដោយព្យញ្ជនៈយើងមិននិយាយដោយបរមត្តយើងនិយាយដោយព្យញ្ជនៈគឺសំដៅយកប្រសូតទៅតាមប្រសូតផ្នែកប៉ះរូបអត់ផ្នែកប៉ះកតបជាមួយរូបអត់វេទនាវាកើតឡើងតែបើយើងនិយាយដោយបរមត្តគឺចក្ខុប្រសាទអត់ចក្ខុប្រសាទហ្នឹងទៅប៉ះជាមួយនឹងរូបហ្នឹងទើបវេទនាវាកើតឡើងតែបញ្ជាក់ហើយចិត្តវាកើតឡើងចក្ខុវិញ្ញាណកើតអត់កើតអត់តើតែចក្ខុវិញ្ញាណកើតយល់ទេយល់អត់អាបើចក្ខុវិញ្ញាណមិនកើតមានស្អីទៅកើតបានឃើញណាណចក្ខុវិញ្ញាណវាកើតឡើងឃើញរូបថាល្អឬក៏មិនល្អពេលនោះវេទនាកើតឡើងអត់កើតអត់កើតវេទនាកើតបើឃើញរូបល្អពេលនោះត្រេកអរអត់តែអាចក្ខុវិញ្ញាណរលត់ហើយតែចិត្តផ្សេងទៀតកើតឡើងអត់ល្អកើតទៀតណាកើតទៀតហ្នឹងហើយហើយណាណាជើងទៅបើរូបល្អសមណោះបើរូបមិនល្អតោតោមណោះតាមផ្លូវចិត្តហ្នឹងណាខាងហ្នឹងហោះឥឡូវមាន6នេះអីទី1ចក្ខុសម្ផសច្ជាវេទនាវេទនាកើតឡើងអាស្រ័យតែចក្ខុសម្ផស្សចក្ខុប្រសាទហ្នឹងទៅប៉ះជាមួយនឹងរូបទើបវេទនាវាកើតឡើងបានឃើញទេណតែចិត្តបង្កប់នៅក្នុងដែរអើបង្កប់នៅក្នុងហ្នឹងហោះទៅទៀតហោះទី2គឺអសតៈសម្ផសច្ជាវេទនាឃើញទេមកពីណាបានន័យថាវេទនានេះកើតឡើងបានអាស្រ័យតែសតៈសម្ផស្សមែនអត់សតៈសម្ផស្សសម្ផស្សហ្នឹងសម្ភាសៈហ្នឹងបានន័យថាសតៈប្រសាទទៅប៉ះជាមួយនឹងសំលេងមែនអត់អើសតៈប្រសាទទៅប៉ះជាមួយសំលេងវេទនាកើតឡើងអត់តែវេទនានេះវាកើតជាមួយចិត្តណាយើងគ្រាន់តែលើកវេទនាតំណាងឲ្យចិត្តទេយល់អត់យល់អត់តិចច្រឡំថាវេទនាកើតដល់អត់មានចិត្តអត់ទេវាកើតរួមជាមួយចិត្តហ្នឹងហ្នឹងហើយណវាធ្វើឲ្យចិត្តហ្នឹងសុខឬក៏ទុក្ខឬក៏អូពេខាហ្នឹងឃើញណាចុះទៅទៀតហើយចឹងហោះទីម៉ានទី2ទី3អាទី3វេទនាកើតឡើងអាស្រ័យអីអទី3គឺខានៈខានៈសម្ផសច្ជាវេទនាឃើញទេវេទនាកើតឡើងបានអាស្រ័យខានប្រសាទតប៉ះជាមួយនឹងក្លិនយល់អត់អទីម៉ានហើយចូលទី4ហើយទី4ជីវហាសម្ផសច្ជាវេទនាឃើញទេវេទនាកើតឡើងបានអាស្រ័យជីវហាប្រសាទជីវហាប្រសាទអានោះយើងនិយាយដោយបរមត្តបើយើងនិយាយដោយព្យញ្ជនៈនិយាយតាមភាសាសាស្ត្រវិញនិយាយដោយការសន្មតវិញថាអណ្ដាតអត់អណ្ដាតប៉ះជាមួយនឹងរសជាតិអត់ អើប៉ះហើយណាទៅវេទនាវាកើតឡើងដល់ពេលវេទនាកើតឡើងលោកអូគិតថាឆ្ងាញ់ឬក៏មិនឆ្ងាញ់ហ្នឹងវេទនានោះមែនអត់អើឃើញណាណ៎ហោះទៅទៀតចឹងទីម៉ានទី5អឲ្យចូលទៅ5ហ่ะទីទី5កាយសម្ភសជាវេទនាឃើញណាវេទនាកើតឡើងបានអាស្រ័យកាយសម្ផស្សណាកាយហ្នឹងប៉ះជាមួយនឹងផោតៈពៈហ្នឹងគឺប៉ះជាមួយនឹងតន់រឹងកដោតិចផតប៉មែនអត់ណ៎ចឹងក្នុងអភិធម្មអត់មានមនុស្សថតហើយក៏អត់មានមនុស្សស្គមទេមានតែហើមហ្នឹងស្រកឃើញណាយល់ទេយល់អត់ហ្នឹងហើយតែដល់ពេលភាសាដែលយើងប្រើរាល់ថ្ងៃយើងថាថតហ្នឹងស្គមណាក្នុងធម៌មានតែហើមហ្នឹងស្រកតែប៉ុណ្ណឹងសង្វេគអត់នៅយើងហៅហើមនឹងស្រកហ្នឹងដើម្បីយើងកាត់សេចក្តីសង្វេគដើម្បីកុំឲ្យយើងនឹងវាទូចចិត្តឲ្យរឿងរូបសម្ផស្សរបស់យើងវាប្រែប្រួលយល់អត់យល់អត់ប្រែពេលស្គមទៅថតយើងក៏កើតទុកប្រែពេលថតមកស្គមក៏យើងកើតទុកនិយាយបើវាប្រែដដែលហ្នឹងប្រែអីប្រែទៅសំខាន់ឲ្យតែបាយឆ្អែតដេកលក់ស្រួលហើយមានឱកាសស្ដាប់ធម៌ហើយមានឱកាសទៅធ្វើការងាររកស៊ីចិញ្ចឹមជីវិតចិញ្ចឹមប៉ុនចិញ្ចឹមកូនអីបានហើយបាននោះបានអត់បានហើយចង់បាននេះលើសទៅនោះទៀតហ្នឹងហើយខាងហ្នឹងហោះអញ្ចឹងវេទនា6អស់ទីចូលទី6អើទី6ស្អីគេមโนសម្ភសជាវេទនាវេទនាកើតឡើងអាស្រ័យចិត្តហ្នឹងមโนហ្នឹងប៉ះជាមួយនឹងធម្មារមប៉ះជាមួយកំណត់អត់ប៉ះជាមួយកំណត់អត់ប៉ះជាមួយរឿងរ៉ាវហ្នឹងរឿងរ៉ាវដែលខ្លួនគិតឃើញមែនអត់អើខាងហ្នឹងណវេទនាក៏កើតឡើងតែវេទនាកើតឡើងនោះវេទនាប្រហែលដែលទៅកើតរួមជាមួយអា6មែនហ្នឹងមួយមួយហ្នឹងក្នុងមួយគឺមានវេទនា3សុខវេទនាសុខតាមផ្លូវកាយសុខតាមផ្លូវចិត្តទុក្ខវេទនាទុក្ខតាមផ្លូវកាយទុក្ខតាមផ្លូវចិត្តឧបេក្ខាវេទនាមិនមែនសុខមិនមែនទុក្ខទាំងតាមផ្លូវកាយទាំងតាមផ្លូវចិត្តណាយល់អត់យល់អត់អើវេទនា3នេះវាទៅកើតជាមួយនឹងវេទនា6ជាង6 3ដងបាន18 18វេទនារបស់កុហកហៅថាគេហសេតៈវេទនារបស់កុហកកុហកនេះពេលវេទនាកើតឡើងមិនសូវចេះពិចារណាថាវេទនានេះមិនទៀងជាទុក្ខមិនមែនជារបស់ខ្លួនទេកុហកអត់ទេកុហកភាគច្រើនតែវេទនាកើតឡើងសេតតាម Facebook មែនអត់តែចំណន់ព្រះអត់មានសេតតាម Facebook ទេត្អូញតែមែនអត់ប្រជុំគ្នានិយាយដើមអ្នកណានិយាយដើមអ្នកនោះនិយាយដើមគ្រូអភិធម្មលេងអីទៅអានោះមកពីអីមកពីអីមកពីទុក្ខវេទនាវាប្រកបដល់ចិត្តរបស់កុហកហ្នឹងយល់អត់យល់អត់លឺនៅលឺនៅអាគ្រប់អង្គក៏ដូចគ្នាជុំគ្នាមករណានិយាយមិនឃើញលើកគ្រូអភិធម្មធ្វើជាប្រធានណាបាទវិភាគហើយវិភាគហើយគ្រូអភិធម្មហ្នឹងចេះតែចង់អុយយើងចេះចង់អុយយើងចេះចុះតឹងតែងណាខាងហ្នឹងហ្នឹងហើយអេសង្សារតែបួសអត់បានទេឯងដំបងថាបួសកន្លះខែអាឡូនេះលឺសូថាគ្រូចង់អុយរៀនផងបច្ចាអធិការបង្ខំតិចទៀតមែនអត់យីកាត់បន្ថយនៅមួយអាទិត្យបានសាក់ចប់ហ្មងមែនអត់ខ្លាចថអត់នោះខ្លាចថអត់ហើយបើខ្លាចថមានថជាទីពឹងទៀតអត់មានថណាជាទីពឹងបើខ្លាចថបាត់ហើយអើខាងហ្នឹងតែខ្លាចមែននិយាយនេះខ្លាចមែនព្រះអង្គដែលបួសមីហ្នឹងពីវេអង្គដែលចាស់ចាស់ទៅហ្នឹងយើងមើលឃើញវ័យចំណាស់ដែរគួរណាយល់ឃើញអីត្រឹមត្រូវអានវែងឆ្ងាយអត់ណាមករៀនបានតែប្រយុទ្ធក៏កិច្ចបាត់ទៅណាខាងហ្នឹងហើយទៅសំដែងឃើញណាណាទៅកងមុខនាងរំសាយសក់ជាមួយកពើនោះណាក្នុងស្រះហ្នឹងទៅធ្វើសមាធិហើយផុសហ្នឹងហើយដើរតួនាទីជាសង្ឃទុដងដែរអាហ្នឹងណាអើហើយអត់តាន់យល់ពាក្យថាទុដងនឹងអីផងអ្នកខ្លះហ្នឹងចេញមកប្រុសសាទទាំងនេះមិនដឹងថាទុដងនឹងបាច់ផងចេះប្រាប់គេថាខ្លួនទុដងនេះទៅអាហ្នឹងទុដងហ្នឹង ហើយយើងមើលទៅវាអត់សមជាសង្ឃធុដងណាសង្ឃធុដងមានបរិវារអត់មានគេសពីថងយាមដែរតាមអត់អត់ទេអានោះគេបោកប្រាស់យើងទៅប្រសងធុដងណាទៅមានអង្គរៈហើយត្រឹមតែចូលព្រៃក៏ថតចប់រហូតអញ្ចឹងណាសតតែមានអ្នកថតគេសំដែងទៅគេសំដែងហ្នឹងណាអស់ពេលថតហើយគេឆាន់វាចាស់គេផឹកពេលចាស់ជាមួយគ្នាទៅនិយាយថាថតមិញឃើញស្អាតហ៎មែនអត់អើធ្វើដល់មួយមួយកាត់ទឹកអីចឹងទៅមែនទេអើពួកយើងច្រាស់ថ្លាទៀតចឹងទៅគឺតែប្រសងធុដងមែនប្រសងធុដងគេឲ្យថតអត់ប្រសងធុដងឲ្យយើងថតអត់អើសង្ឃធុដងឯណាធ្វើញីញ៉ៃជាមួយនឹងយើងហ្នឹងព្រះអង្គទៅធ្វើធុដងហ្នឹងគឺព្រះអង្គអត់ឲ្យពួកយើងទៅរញីរញ៉ៃជាមួយព្រះអង្គទេហើយនិយាយពីធុដងតិចទៅដើម្បីឲ្យពួកយើងយល់ប្រសងធុដងនេះព្រះអង្គមានបាតមួយបាតនេះពេលដែលព្រះអង្គត្រូវការបិណ្ឌបាតព្រះអង្គចូលមកភូមិឯងដល់ពេលមកផ្ទះណាដាក់បាតក្តីមិនដាក់បាតក្តីព្រះអង្គទៅឈរមុខផ្ទះគេស្មើស្មើគ្នាដូចថា2នាទី2នាទីឈរចប់ចឹងតើបីផ្ទះនោះមិនដាក់មួយជីវិតក៏ព្រះអង្គទៅឈរឲ្យស្មើអញ្ចឹងយល់ទេយល់ភាសានោះអត់យល់អត់ណាបើពួកយើងមិនចេះអញ្ចឹងតិចទៀតគេបោកធ្វើដងទៀតឡើយទៅឈរមុខផ្ទះគេហ្នឹងផ្ទះនោះដាក់ក្តីមិនដាក់ក្តីទៅឈរមុខផ្ទះគេឲ្យស្មើស្មើគ្នាហើយផ្សាយមេត្តាឲ្យម្ចាស់ផ្ទះនោះស្មើស្មើគ្នាយល់ទេយល់អត់ហើយល្មមតែមកគ្រប់ឆាន់ដែរអត់មានលើសពីអ្វីដែលត្រូវឆាន់នោះទេល្មមគិតថាប៉ណ្ណឹងអាចឆាន់គ្រប់ហើយតោះបីអត់មានមហូបក៏ដោយមានតែបាយទៅទេនឹងក៏ដោយគឺព្រះអង្គគិតថាគ្រប់ហើយព្រះអង្គមិនមែនប្រឹងទៅបិណ្ឌបាតទៀតដើម្បីបាយសល់សល់ចាស់សំខាន់ឲ្យតែបានមហូបឆ្ងាញ់យីធ្វើដងទៀតអត់នោះល្អអត់ធ្វើដងទេខាងហ្នឹងជើងព្រះអង្គល្មមតែមកចំអែតតោះបាយតោះបីបាយទៅទេក៏ដោយបាយទៅទេក៏ដោយលោកអូនយកមកពូតជាប្រណូតហើយឆាន់មកដល់ពេលព្រះអង្គឆាន់បើមានអ្នកណាយកទៅប្រគេនព្រះអង្គទៀតព្រះអង្គពងឆាន់ហ្នឹងឬព្រះអង្គឆាន់ហើយហើយមានគេយកមកប្រគេនទៀតព្រះអង្គអត់ទទួលទេព្រះអង្គអត់ទទួលទេយល់អត់នឹងឲ្យព្រះសង្ឃទៅដងឃើញទេនឹងនិយាយរឿងបានបាតមួយសិនណាទទួលបានអត់ទទួលបានអត់អើនិយាយរឿងបានបាតទៅអើហើយព្រះអង្គឆាន់តែមួយពេលទេក្នុងមួយថ្ងៃព្រះអង្គអត់ឆាន់បើឆាន់ព្រឹកថ្ងៃព្រះអង្គអត់ឆាន់ទេយល់ទេយល់អត់បើព្រះអង្គឆាន់ថ្ងៃព្រឹកព្រះអង្គអត់ឆាន់ទេតែល្ងាចបាច់និយាយទេហ៎អើប្រុសប្រសងគ្រប់អង្គទូទាំងប្រទេសអត់មានអង្គណាឆាន់ល្ងាចទេណាខាងណាអត់មានទេទទួលបានអត់អើខាងហ្នឹងណ៎ខាងណាអត់អីទេលោកអូនហើយចាំទៅទៀតខ្ញុំណាទៅលោកអូនសម្កល់កលប្រភពហើយទៅណែបំពត់ណែទៅទៀតខ្ញុំណាទៅហើយហ្នឹងហោះភាសាទៀតចឹងណាហោះឥឡូវប្រសងធ្វើដងផ្នែកខាងអានេះនិយាយកាត់កាត់ទេនិយាយអត់អស់ទេប្រសងធ្វើដងផ្នែកខាងសេនាសនៈវិញទៅមិញបានបាតអត់មិញបានបាតអត់អើបានបាតបច្ច័យឥឡូវនិយាយរឿងសេនាសនៈពេញព្រះអង្គបើហ៊ាននៅព្រៃបើព្រះអង្គនៅក្នុងបើព្រះអង្គនៅក្នុងព្រៃគឺព្រះអង្គនៅក្នុងព្រៃមួយជីវិតចឹងមកហើយបើព្រះអង្គនៅក្រោមដើមឈើនៅក្រោមកលឈើហ្នឹងភ្លៀងក្តីខ្យល់ក្តីបករន្ទះនៅយ៉ាងណាក៏ព្រះអង្គនៅតែក្រោមរុក្ខរុក្ខក្រោមរុក្ខាគឺដើមឈើហ្នឹងពេញមួយជីវិតមកយល់ទេយល់អត់តែបើព្រះអង្គទៅនៅកដាលវាលស្រែគឺព្រះអង្គនៅកដាលវាលស្រែហ្នឹងមួយជីវិតមកបាត់បាតបានទៅឆាន់កដាលវាលស្រែហ្នឹងភ្លៀងភ្លៀងទៅកដៅកដៅទៅព្រះអង្គនៅចង្ក្របចឹងទៅណាមែនអត់យល់អត់ព្រះអង្គចង្ក្រមធ្វើសមាធិក្តីកងក្តីគឺព្រះអង្គនៅស្ងប់ស្ងាត់តែមួយអង្គឯងខាងអាហ្នឹងព្រះសង្ឃធូដងទទួលបានខ្លះទៀតអត់បានអត់អើឥឡូវនិយាយរឿងព្រះអង្គនិមន្តចង្ក្រមវិញអើពេលដែលព្រះអង្គនិមន្តចង្ក្រមបើព្រះអង្គសមាទាននិមន្តចង្ក្រមនេះព្រះអង្គអត់អត់សាំងទេយល់ទេលោកយល់អត់អត់សាំងទេខាងណានិមន្តចង្ក្រមចប់រហូតហើយអត់ពីចង្ក្រមកងធ្វើសមាធិចប់ចឹងព្រះអង្គអត់សាំងទេដោយចក្ខុបាលធេហ្នឹងព្រះអង្គបដិបត្តិរហូតដល់ផ្ទុះភ្នែកប្រអត់បានសាំងសោះតែពេលដែលផ្ទុះភ្នែកនោះពេលណាផ្ទុះភ្នែកពេលនោះឲ្យសម្រេចទៅជាព្រះអរហន្តហ្មងឃើញទេពេលដែលភ្នែកផ្ទុះតែភ្នែកផ្ទុះមិនមែនអត់ហេតុទេមកពីវិជាតិមុនធ្លាប់ធ្វើជាប៉ែតណ៎ចឹងមានប្រសងធ្វើធ្វើដងជាច្រើនអត់ផ្ទុះភ្នែកទេបញ្ជាក់ហើយយល់ទេលោកអូយល់អត់ប្រសងដែលធ្វើធ្វើដងហើយបានសម្រេចទៅជាព្រះអរិយបុគ្គលណាពីសតាបណៈរហូតដល់ទៅជាព្រះអរ ហន្តគឺកម្រមានបែកនេត្រាណាចក្ខុនឹងបែកភ្នែកគឺតែព្រះចក្ខុបាលត្រូវបែកភ្នែកអាស្រ័យអីអាស្រ័យពីជាតិមុនធ្វើបែកភ្នែកទៀតណោស្ត្រីម្នាក់នោះគាត់ឈឺភ្នែកដល់ពេលនោះតរពេទ្យភ្នែកព្យាបាលឲ្យភ្លឺយល់ទេយល់អត់ឈឺវាតែឈឺចង់សម្ដៅថាមិនមែនងឹត100%ទេដល់ពេលនោះពេទ្យនោះព្យាបាលឲ្យភ្លឺស្រឡះចឹងទៅមុនពេលពេទ្យនោះព្យាបាលស្ត្រីនោះសន្យាថាបើខ្ញុំជាភ្នែកបើភ្នែកខ្ញុំភ្លឺខ្ញុំនឹងខ្ញុំមកគ្រួសារហ្នឹងមកបំរើពេទ្យទាំងអស់គ្នាយល់អត់មកធ្វើបាវបំរើណាដល់ពេលភ្នែកភ្លឺនៅឃើញស្ដាយពាក្យសន្យាជាងទៅក៏កុហកពេទ្យថាខ្ញុំអត់ភ្លឺផងហើយពេទ្យដឹងអត់ពេទ្យដឹងថាយាយនោះកុហកអត់ដឹងពេទ្យដឹងដល់ពេលដឹងមានអីពេទ្យដាក់ថ្នាំពុលហ្មងដាក់ទៅឲ្យលាបភ្នែកចុងក្រោយទៀតបន្តក់ភ្នែកចុងក្រោយទៀតខ្វាក់អត់ខ្វាក់អត់បាបអត់នោះធ្លាក់នៅរੂអត់នៅរੂមែនលេងសើចទៅធ្វើឲ្យគេខ្វាក់ភ្នែកឈឺលំបាកវេទនាហើយភ្នែកដំបូងគ្រាន់តែអីគ្រាន់តែឈឺទៅតើវាមិនតដល់ខ្វាក់ណាពេទ្យនោះលេងដាក់ឲ្យគេខ្វាក់ទាំងសងខាងមកឃើញទេបាបវាឲ្យផលមិនតិចជាតិទេលោកអើយដល់ពេលចុងក្រោយបានទៅជាប្រារហន្តហ្នឹងបន្ទូភ្នែកអត់បន្ទូអត់អាឥឡូវពួកយើងជឿបន់បាបអត់ជឿអត់បើជឿបន់ជឿបាបចាំបាច់ទៅរកបារមីមកណាទៀតទៅរកប្រសងធ្វើដងអីមកណាទៀតប្រសងធ្វើដងមិញនោះមិនមែនព្រះអង្គទៅដើម្បីរកបារមីឯណាព្រះអង្គបដិបត្តិដោយខ្លួនឯងអត់ម៉ាញ់ព្រះអង្គបដិបត្តិដោយខ្លួនព្រះអង្គតាហើយចុះយើងព្រះអង្គបដិបត្តិដោយខ្លួនព្រះអង្គបានចុះយើងបដិបត្តិដោយខ្លួនយើងបានអត់បានដូចគ្នាតាហើយវិធីសាស្ត្រអានោះវិធីសាស្ត្រមួយក្នុងចំណោមវិធីសាស្ត្ររាប់ពាន់ឯណោះមិនមែនថាឲ្យតែទៅបានបាបដើរឈរគ្រប់ផ្ទះធ្វើអញ្ចឹងក៏រួចផុតចាកទុកមិនមែនមានវិធីសាស្ត្រតែមួយនោះទេមិនមែនមានវិធីសាស្ត្រតែមួយទៀតឆាន់តែមួយពេលហើយរួចផុតចាកទុកមិនមែនមានវិធីសាស្ត្រតែពីរនោះទេហើយក៏មិនមែនមានវិធីសាស្ត្រទៅនៅក្រោមកលឈើមួយជីវិតមានតែប៉ុណ្្នឹងទេហើយមិនមែនថាទៅនៅព្រៃមួយជីវិតមិនមែនមានវិធីសាស្ត្រតែប៉ុណ្្នឹងទេហើយមិនមែនមានន័យថាទៅនៅក្នុងវាលស្រែមួយជីវិតមិនមែនមានវិធីសាស្ត្រតែប៉ុណ្្នឹងទេហើយមិនមែនមានន័យថាមិនទៀតល្អដើរចង្ក្រមរហូតហើយមិនព្រមសឹងព្រមអីមិនមែនតែប៉ុណ្្នឹងទេកណាវិធីសាស្ត្របដិបត្តិលោកអូស្ងាត់វិធីសាស្ត្របដិបត្តិមិនមែនតតធុដងទេញ៉ៃទេតបីលោកអូគ្រប់អង្គមិនបានទៅធ្វើធុដងតែវិធីសាស្ត្រជាច្រើនមានតាមានអត់កណាវិធីសាស្ត្រជាច្រើនម៉េចព្រះអរិយបុគ្គលទាំងឡាយកាលចំណន់ព្រះអង្គទៅស្ដាប់ធម៌ឲ្យបានទៅជាព្រះអរិយបុគ្គលអត់អើមិនតន់បានថាធុដងនងបែកផងដោយពីហយៈហ្នឹងស្ដាប់ផ្លែតបានទៅជាព្រះអរហន្តអត់បានអត់អើចឹងវិធីសាស្ត្របដិបត្តិវាមានខុសៗគ្នាយល់អត់ទៅតាមឧបនិស្ស័យរបស់សត្វលោកហ្នឹងតាមឧបនិស្ស័យរបស់យើងរៀងរៀងខ្លួនទេទទួលបានអត់ហ្នឹងល្អទទួលបានអត់អើខាងហ្នឹងណោះអាឡូនេះលោកអូគ្រប់អង្គអញ្ចឹងការបដិបត្តិរបស់យើងមកសិក្សាពធអប់រំចិត្តសិនសិនអាហ្នឹងក៏ជាការប្រតិបាទដែរហោះទទួលបានអត់មិនមែនថាតើតប្រសងធ្វើដងទៅយើងជ្រះថ្លាចុះប្រសងដែលមិនបានធ្វើដងលោកបដិបត្តិតាមបែបផ្សេងនិយាយជុំពួកយើងលែងជ្រះថ្លាបាទអានោះខុសអត់ខុសធ្ងន់ណែមែនខុសស្រាលហើយអញ្ចឹងដល់ពេលយូរយូរទៅប្រសងធ្វើដងមែនតើពួកយើងមិនងាយបានជួបទេបែរជាយើងទៅជួបប្រសងដែលសំដែងអត់លោកអូសំដែងអត់អើទៅជួបប្រសងសំដែងកាត់តែគ្រោះថ្នាក់បងគ្រោះថ្នាក់បែបព្រះអង្គអត់ធ្វើអីយើងទេតែព្រះអង្គណែនាំឲ្យយើងដើរផ្លូវខុសឃើញទេណែបារមីចេះបារមីចុះអស់ចាចេះអស់ចាចុះឲ្យយើងបោះបង់ខ្លួនឯងចោលបាទមែនអត់មែនអត់ស័ក្តិសិទ្ធិចេះស័ក្តិសិទ្ធិចុះចោលបាទហើយហោះស័ក្តិសិទ្ធិនេះគ្មានអីស័ក្តិសិទ្ធិជាងខ្លួនជាទីពឹងរបស់ខ្លួនទេពួកយើងរងថ្ងៃមិនតាន់មានសមត្ថភាពក្នុងការប្រើចិត្តទេអញ្ចឹងយើងមករៀនអប់រំចិត្តរក្សាសិលអយទានចម្រើនភាវនាប្រចាំចប់យូរយូរទៅចិត្តរបស់យើងនេះចិត្តល្អយើងប្រើកាន់តែបានច្រើនអត់ចិត្តល្អប្រើកាន់តែច្រើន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 ចាពុះពុះពុះឡើងយូរទៅលះនៅភាពជាបុថុជនចូលទៅកាន់អរិយចត់មគ្គផលសម្រាប់ឡើយយល់ទេយល់ភាសាហ្នឹងអត់ជាងវិធីសាស្ត្របដិបត្តិមានច្រើនណាស់មានរាប់ពាន់វិធីសាស្ត្រនោះមិនមែនលុះត្រាតែទៅធ្វើធុដងទេជាងបានព្រះអង្គសម្ដែងថាប្រសងធុដងជំនាញនៅខាងធុដងមានមួយអង្គផ្នែកអេតតកៈហ្នឹងគឺព្រះមហាកាសៈ បៈចុះព្រះមហាមោគលាននៅជំនាញខាងរិទ្ធនៅបែបផ្សេងទៀតអត់ព្រះស្រីបុត្រជំនាញខាងបញ្ញាផ្សេងទៀតអត់អើសតតែមានវិធីសាស្ត្រផ្សេងផ្សេងពីគ្នាផ្នែកខាងការប្រតិបាទជាងបញ្ជាក់ឲ្យពុទ្ធបរិស័ទទាំងឡាយអបាសកបាសិកាហ្នឹងពួកយើងមិនមែនឲ្យតែឃើញប្រសងធ្វើទូដងហើយក៏ជ្រះថ្លាហើយដល់ពេលប្រសងសិក្សារៀនសូត្រធម៌អាវិន័យបែរជាយើងអត់ជ្រះថ្លាវិញទេខុសហាហ្នឹងធម៌នឹងវិន័យបើគ្មានអ្នកសិក្សាទេថ្ងៃក្រោយបាត់អត់ហើយបើបាត់ហើយថ្ងៃក្រោយពួកយើងយកស្អីទៅធ្វើទូដងបើអត់មានធម៌សម្រាប់បំភ្លឺផ្លូវយើងផងណាមែនអត់បញ្ជាក់ឲ្យទៅធ្វើទូដងនេះមុនពេលទៅលុះត្រាទៅរៀនធម៌ហើយនឹងវិន័យធម៌ប្រាភិធម្មនិងប្រសូតប្រាវិន័យនឹងឲ្យបានជ្រៅជ្រះឲ្យដឹងខុសដឹងត្រូវទៅបដិបត្តិទៅអានឹងឆាប់រួចផុតចាកទៅយើងមិនតាន់បានសិក្សាឲ្យដឹងខុសដឹងត្រូវលេខបួអានមួយថ្ងៃពីរទៅចូលព្រៃបាត់គ្រោះថ្នាក់អត់នោះគ្រោះថ្នាក់ត្រង់ស្លៀកស្បង់ជេបធ្វើឲ្យគេច្រឡំហាហ្នឹងណាយល់ទេប៉ណ្ណឹងយល់អត់និយាយនេះមិនបានបដិសេធរឿងបដិបត្តិទេតែត្រូវរៀនបរិយ័តមិនឲ្យដឹងខុសឲ្យដឹងត្រូវឥឡូវយើងនិយាយចេះស្រួលយល់មុនពេលចូលបួសត្រូវតែរៀនសិល5ឲ្យចេះមុនអត់ដល់អង្គបើមិនឲ្យអង្គខ្លះបួសមិនស្គាល់សិល5នោះស្អីផងហើយពុទ្ធាំងសានង្កឆាមិធម្មងសានង្កឆាមិត្រូវតែចេះអត់អើសូត្រតាមគេនោះចេះស្អីមិនដឹងតអ្នកហើយអង្គខ្លះសូត្រឲ្យគេស្ដាប់ហ្នឹងក៏មិនយល់អត់យល់ជាពិសេសណដ្ឋិមេសារណੰអញ្ញហ្នឹងវត្ថុដតីជាទីពឹងជាទីលឹកនៃខ្ញុំបកណាមិនមានឡើយហ្នឹងពុទ្ធោមេសារណੰវរាំងមានតែពុទ្ធជាទីពឹងជាទីនឹករលឹកហ្នឹងធម្មោមេសារណੰវរាំងមានតែពធជាទីពឹងជាទីនឹករលឹកសង្ឃោមេសារណੰវរាំងមានតែប្រសង្ឃជាទីពឹងជាទីនឹករលឹកអេទេនសច្ចវចេនៈហ្នឹងមែនអត់ដោយអំណាចសច្ចវាចានេះសូមសេរីសួស្តីជ័យមង្គលអីមែនអត់ហើយសច្ចៈមកពេលណាបើសូត្រផ្លែតហើយទៅជឿរណតាបាត់មែនអត់សូត្រតាមផ្លែតជឿមង្គលភ្ញាក់ផ្អើលឃើញទេបារមីចេះបារមីចុះទៅបាត់ណាពេលនោះត្រៃសេនាគមត្រូវដាច់បាត់ហើយពពុទ្ធពធប្រសងមាននៅជាមួយយើងទៀតណាមែនអត់អើខាងហ្នឹងពួកយើងមិនបានសិក្សាពធឲ្យបានស៊ីចំចម្រើណ៎ឃើញទេនិយាយនេះមិនមែនថាអសុរកាយមិនមានទេមានតែទុក្កតិយើងមានតែផ្សាយបនកសលឲ្យវាវិញមែនអត់និយាយនេះមិនមែនបដិសេធថាទេវតាមិនមានទេទេវតាមានមាន6ឋានណោះណ៎តែទេវតាបើយើងមិនខ្វះបនទេទេវតាថែសាយើងអត់ជាពិសេសយើងទ្រុះសិលទេវតាថែសាអត់ល្អអាអត់ថែសាយើងលុះត្រាតែយើងមានសិលហើយយើងចេះឲ្យទៀនមែនអត់ណាយើងចេះឲ្យទៀនផងចេះរក្សាសិលផងឃើញទេហើយទៀនហ្នឹងបើឲ្យខុសមនុស្សទៀតឲ្យអាសប្បុរសដែលបន្លំធ្វើសប្បុរសហ្នឹងទេវតាអត់ជ្រះថ្លាទេទេវតាអត់ជ្រះថ្លាទេទទួលបានអត់សូមអនុមោទនាចង់លឺពាក្យហ្នឹងយូរហើយហាហ្នឹងជាពិសេសនេននេនហ្នឹងហាចង់លឺហ៎អូពងមួយណាពងមួយសាំងណាឲ្យតែលោកគ្រូនិយាយថាអនុមោទនាហ្នឹងអហាហ្នឹងណាអរឿងដេកហ្នឹងអរឿងសាំងហ្នឹងច្រើនជាងអរឿងរឿងអីគេរឿងស្ដាប់គ្រូបង្រៀនថទៅទៀតហាណាណាហ្នឹងហើយអូអូបងប្អូនយើងចូលមើលអានច្រើនណាបាន3នាក់ដែរអើហាហ្នឹងណា3នាក់ហោះមួយសាទៀតសូមអនុមោទនាណាចាប់ថយចុះលោកអូនសូមជូនមគ្គផលចៅគួរតែផលមានតាបៃតាគុណគ្រូអបញ្ជាយាយចាគុណញាតិដេកា7សន្តានជីដូនជីតានៅក្តីណាលោកម្ចាស់ចែងឋានសូមជូនមគ្គផលកុសលកានកានសូមសុខសេមសានដល់ឋានផុតទុក្ខទុក្ខបតាចនេតខាភយាបតាចនេភយាសកាបតាចនេសកាហន្តសាពេពេបាណេណោទេវាកំបានវេតយងសាពេលោកាមយេសាតាជីវន្តាហារហេលោកា មណញ្ញកុសលੰសាពេលហន្តមមចេតសាតេ សូមអនុមោទនាយកបនទាំងអស់គ្នាសូមអនុមោទនា សាធុសាធុសាធុ។